Hello សួស្តីពួកយើងទាំង3អង្គាបាននាំគ្នាទៅលេងទឹកធ្លាក់បេងកោងឃើញណាគឺបានមគ្គទេសទេសចរ2នាក់ស្រីស្អាតម្នាក់និងប្រុសស្អាតម្នាក់គាត់ស្ម័គ្រចិត្តជូនខ្ញុំទៅលេងទឹកសួរបេងកោងកន្លែងបែបនេះទោះតែអ្នកមាននិស្ស័យបានអាចមកមើលបាន